ផងដែរលើកទី1ឥឡូវខ្ញុំមកចូលតារាហ្នឹងឥឡូវតំថតឯងគ្រប់ត្រមកទៅទៅបាត់ហើយជ្រីសវ៉ាไปได้
តរាងនេះល្អមែនតាមកបងនៅចិត្តថ្នល់ទីលើไวๆนะไวตุ๊บบ้าเมื่อหอยเชิงI'm
ក្ខណៈមិត្តភាពទេបាទសាទឹកដៃទេតែដល់បាទyou
អូប៉ាំងក្លុបប៉ាំងក្លុបបាទសាខាគ្នាបាទលេងជាលក្ខណៈមិត្តភាពហ្នឹងអ្នកនរគ្នាហ្នឹងថាបាយខ្លាំងគូនេះគូពិសេសដែរអ្នកនរគ្នាបាយស្វីខាងនោះហ្នឹងចូលអូដែរទស្សនាបន្តទេអ្នកនាងឡើយចាប់ដើមទេអ្នកនាងងាយស្វីពីខាង3ហ្នឹងបើស្មារគូនេះអូលួយទៀតអូដាក់ចកាសែនអមដែរបាទវាយអូចាញ់ចូលដៃមកមកចាញ់ចូលដៃបាទប្លោះដៃអូបងចាំតែចេះបាទបាទស្នេហ៍ស្នេហ៍